បាទក៏សូមគោរពជម្រាបសួរម្ដងទៀតបាទម៉ៃកមុខនោះនៅក្នុងសហរដ្ឋអាមេរិកទីក្រុងឆាឡុតរដ្ឋណតកែឡាញណាបាទហើយក៏សូមថ្លែងអំណរគុណយ៉ាងក្រៃលែងចំពោះបងប្អូនសប្បុរសជនទាំងអស់គ្នាដែលរស់នៅក្នុងសហរដ្ឋអាមេរិកបាទខ្ញុំបាទម៉ៃកមុខមានសេចក្តីបៃតងសោមនស្សរីករាយយ៉ាងក្រៃលែងបាទវត្តមានសារជាថ្មីនៅខ្សែវីដេអូពិសេសពិសេសចែកជូនទៅដល់បងប្អូនយើងទស្សនាហើយនឹងបានបរិច្ចាគនៅថវិកាខ្លះខ្លះដើម្បីជួយទៅដល់ពួកគាត់បាទហើយនេះគឺជាខ្សែវីដេអូរបស់រវត្តនឹងសភាពបានចុះទៅសាអាងហើយជួយទៅដល់បងស្រីនឿនឬក៏បងស្រីរំបាទដែលកំពុងតែកាត់ខំជាយាមឡើងបេះអំពិលយកមកចិញ្ចឹមកូនស្រីហើយកូនស្រីជាច្រិចចេះណាស់បាទហើយខ្ញុំយល់ចូលចិត្តហើយនឹងខ្ញុំស្រឡាញ់រាប់អានចំពោះគាត់បើវារៀនថ្ងៃអញ្ចឹងខ្ញុំឲ្យវាលក់ពេលព្រឹកខ្ញុំទៅរកពេលព្រឹកអញ្ចឹងឲ្យកូនលក់តើដល់ពេលកូនរៀនពេលថ្ងៃខ្ញុំរកពេលព្រឹកឲ្យកូនលក់ថ្ងៃអញ្ចឹងញ៉ែឲ្យវាបានទៅរៀនអត់ឲ្យខានទេព្រោះអីអ្នកគ្រូលោកគ្រូក៏សរសើរដែរដោយសារថាខ្ញុំអត់មែនតែខ្ញុំជំរុញកូនខ្ញុំទៅរៀនអត់ឲ្យខានខាននោះត្រាតែកូនខ្ញុំឈឺក្តៅអានឹងមិនខានហ្នឹងហើយល្អបងចាបើថាកូនខ្ញុំអត់ឈឺក្តៅវិញខ្ញុំដឹកកូនខ្ញុំទៅរាល់ថ្ងៃមុនវាជីកង់នេះទៅពេលមើលទៅក្មេងៗវាបែកឆ្នាំច្រើនពេកខ្ញុំអត់ហ៊ានប្រយោជន៍ទេព្រោះកូនស្រីបាទអញ្ចឹងខ្ញុំជូនកូនទៅដល់សាលាហ្មងហើយក្មួយស្រីមិនដែរគាត់អាសាព្យាយាមហ្មងបងពីយាមដែរតាគ្រូតែគាត់មានដែរដើរលេងទៅនេះទៅនោះស្វៃឆ្វាយទេអត់លេងតែមួយគ្នាវាទន្ទូចណាអត់ដែរតែលេងណាភូមិណាដាច់ទេអត់ទេមុខគាត់អីហ្នឹងទៅម្ដងម្កាលទេគេថាពេលខ្ញុំអត់ទំនេរអញ្ចឹងទៅវាជួយការងារនៅផ្ទះអញ្ចឹងទៅពេលវាទំនេរអញ្ចឹងអាចទៅឆ្លៀតទៅលេងបានម្ដងម្កាលទៀតដែរតែបើនៅអញ្ចឹងចានឆ្នាំងអីបោផ្ទះបោអីអញ្ចឹងខោអាវអីជួយគក់ជួយអីអញ្ចឹងដែរគ្រូមិនមែនមានពេលដើរដូចកូនគេអីគេអ្នកគួសមទេហ្នឹងហើយចាឯងដាក់កាម៉ាឡូទេណូកាម៉ាដាក់កាម៉ាមិនមែនដោយសារតែគាត់ក្រគាត់មិនមាននៅការចេះអសរទេបាទខ្ញុំឆ្លងរាប់អានគាត់ខ្ញុំចូលចិត្តគ្រប់ដល់គាត់ដោយសារគាត់មាននៅភាពតស៊ូនៅក្នុងជីវិតហើយនឹងគាត់គោរពចំពោះអ្វីដែលពួកយើងបានផ្ដល់ទៅឲ្យគាត់គឺចាប់ចិត្តបំផុតគឺគាត់យល់ថា $25គឺពិសេសពិសាលបាទចំពោះជីវិតរបស់គាត់តែអំរីដែលខ្ញុំអំរីបានជូនខ្ញុំមកអញ្ចឹងណាហើយនិយាយថាការខ្ញុំឲ្យបងទៀតបាទចាខ្ញុំអរគុណណាស់អំរីអើយដែលបានអ៊ំជួយខ្ញុំលុយខ្ញុំនេះខ្ញុំអរគុណអ៊ំអញ្ចឹងកូនខ្ញុំបានរៀនបានដល់មួយខែអីទៀតឯគូខ្ញុំអរគុណគ្រូបានមកជួយខ្ញុំតែភ្លាមដែលគ្រូមកជួយខ្ញុំឲ្យបានខ្ញុំបានតែអង្គតែអីហូបអរគុណលោកគ្រូហើយនឹងអរគុណហើយអ៊ំមកអ៊ំរីនឹងជួយខ្ញុំចាខ្ញុំអរគុណមែនទែនលោកគ្រូគាត់នឹងគាត់ថ្លែងនូវអំណរគុណទៅដល់បងប្អូនសប្បុរសជនទាំងអស់គ្នាយ៉ាងក្រៃលែងហើយគួរឲ្យជាទីត្រេកអរហើយនឹងចែករំលែកនូវសេចក្តីល្អនេះជូនទៅដល់អ្នកទាំងអស់គ្នាឲ្យបានល្អស្មើគ្នាបាទនៅតែខ្ញុំចាំចងទៅខ្លួនហើយមិញហ្នឹងគ្រូចាំចងទៅខ្លួនហើយចាបាទថ្ងៃហ្នឹងខ្ញុំមកលេងហើយសบายចិត្តអត់ទេខ្ញុំមកលេងចិត្តតាតែគ្រូមកខ្ញុំស្មានតែអ្នកណាបានគ្រូឲ្យមុនជួយបានតែអង្គតែអីបានលុយឲ្យកូនរៀនណាគ្រូអើយអញ្ចឹងចា
អឺនឹងឲ្យដាច់ខាតត្រូវឲ្យកូនរៀនណាបងចាខ្ញុំអត់ឲ្យឲ្យកូនខាតទេរៀនរៀនខ្ញុំអត់មានអីចាយកូនងគ្រូមានតែប៉ុណ្ណឹងបាទត្រូវឲ្យរៀនជំរុញកូនឲ្យទៅចេះមិនចេះអីធម្មតារឿងក្មេងបាទខ្ញុំអត់ហ៊ានបខំគេខ្លាំងដែរព្រោះអីគេរៀនចាំហើយនេះជាវគ្គខ្លះខ្លះនៃខ្សែវីដេអូរបស់បងអូនស្រីរំព្រមទាំងរវត្តនឹងសភាពបានចុះទៅចែកនៅអំណោយទាំងអស់នេះជូនទៅដល់គាត់ស្រួលក្នុងការរស់នៅក៏សូមបងប្អូនទាំងអស់គ្នាទស្សនាដូចតទៅបាទបាទខ្ញុំចូលចិត្តនៅសកម្មភាពគាត់ផ្សេងផ្សេងនឹងការយកចិត្តទុកដាក់ហើយនឹងភាពនៅឧស្សាហ៍ព្យាយាមរបស់គាត់បាទគួរឲ្យយល់ចូលចិត្តទើបខ្ញុំយកខ្សែវីដេអូនេះដើម្បីយកមក review ចែកជូនទៅដល់បងប្អូនយើងបានឃើញហើយនឹងក៏បានជួយទៅដល់គាត់អ្នកដែលដល់ក្នុងការព្យាយាមចំពោះនៅក្នុងជីវិតរបស់គាត់នេះជាស្រីមេម៉ាយបាទបងប្អូនមកនេះជាទស្សនវិជ្ជាផ្ទះរបស់បងស្រីបាទហើយខ្ញុំសួរបងស្រីម្ដងទៀតបងស្រីអើយសុខចិត្តអត់នៅពេលឃើញពួកខ្ញុំមកនេះចាសុខចិត្តទៅគ្រូបានគ្រូមកហ្នឹងខ្ញុំសុខចិត្តដែរពួកឯងតើលោកគ្រូមកមានជំនួយនឹងម្ចាស់ជំនួយនឹងជួយខ្ញុំទៀតហើយពួកអីដឹងថាខ្ញុំពិបាកវេទនាលោកគ្រូមកឃើញតួចម៉េចហើយបាទថាខ្ញុំពិបាកវេទនាមិនខ្លួនគ្រូឃើញហើយខ្ញុំបេះតពួនបេះផលិតបេះមជូរមែនពិតខ្ញុំអត់កុហកទេខ្ញុំរាល់ថ្ងៃខ្ញុំបេះតពួនបេះផលិតបេះមជូរកាប់អស់លក់ខ្ញុំគួងក្រាំងលក់លោកគ្រូឃើញទឹកភាពពិតប្រកបហើយច្បាស់លាស់ហើយខ្ញុំអត់កុហកលោកគ្រូទេបាទអញ្ជើញលោកគ្រូទៅសួរប្រធានភូមិប្រធានឃុំក៏បានដែរពួកខ្ញុំអត់ចេះពូតកុហកគេទេបាទបងជាតិនេះខ្ញុំរស់ស៊ីតាមកម្លាំងជីវៈរបស់ខ្ញុំខ្ញុំអត់ទៅលួចប្លន់គេហើយក៏អត់ទៅឲ្យគេពិបាកដោយសារខ្ញុំដែរលោកគ្រូខ្ញុំអត់ខ្ញុំអត់តែខ្លួនឯងពិបាកខ្លួនឯងខ្ញុំអត់ទៅប្រាប់គេឲ្យដឹងថាខ្ញុំអត់ពិបាកវេទនាអីទេលោកគ្រូហើយផ្ទះបងឃើញរនាបរនាបមិនទេរនាបផងផងរនាបបាក់អស់ហើយលោកគ្រូអើយពុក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 ហ្នឹងខាងលើហ្នឹងផងផងដល់ផងហីបងជួនផងដែរហ្នឹងលោកគ្រូដើរធ្នមធ្នមខ្លាចបាក់ដែរហ្នឹងព្រោះភើបៗហ្នឹងលើផ្ទះហ្នឹងមានតែខាងក្រៅទេបាទចាដើរទៅងៀតហ្មងមកឃើញឡើងលើផ្ទះខ្ញុំមិនខ្លាចបាក់ហើយចូលសម្រាននៅលើក្រែនោះចាមានលើមានក្រោមកូនដេកលើទៅខ្ញុំមានក្រោមទៅបាទបាទចាបានជួបាទក៏បានទស្សនារួចមកហើយឃើញថាសកម្មភាពទាំងអស់នេះតែគាត់កំពុងតែធ្វើនៅផ្ទះរបស់គាត់ព្រមទាំងកូនស្រីរបស់គាត់គួរឲ្យយល់ចូលចិត្តមែនតើបាទហើយបងប្អូនទាំងអស់គ្នាក៏សូមតាមដានទស្សនាជាមួយនឹងខ្ញុំហើយនឹងត្រេកអរនៅអ្វីដែលពួកយើងបានលះបង់បាទបូជានៅកម្លាំងកាយចិត្តដើម្បីទៅធ្វើការបានលុយឥឡូវហ្នឹងយើងបាននៅសេចក្តីល្អនេះចែករំលែកនៅសេចក្តីសុខទៅដល់បងអូនស្រីរំបាទទស្សនាកំសាន្តរីករាយទាំងអស់គ្នាបាទគួរឲ្យសប្បាយចិត្តណាស់បាទបាទកំពុងមានពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំបានធ្វើដំណើរសារជាថ្មីម្ដងទៀតបាទមកកាន់ភូមិជាភូមិពីមសាលាបាទភូមិពីមសាលានៅស្រុកស្អាងបាទហើយខ្ញុំក៏បានធ្វើដំណើរនេះគឺពីអ្នកអូនតាក់បាទបាទដោយខ្ញុំបានទទួលការពឹងពាក់អំពីសប្បុរសជនយើងបាទដែលគាត់មានទឹកចិត្តអាណត្តិតោប្រកាន់បងស្រីបាទដែលគាត់អពុមីក៏បានជ្រាបហើយពីវីដេអូបងតាក់ព្រោះបងស្រីគាត់ណាគាត់ជាអ្នកបេះអំពិលបាទឡើងបេះអំពិលកន្លងដើមអំពិលបាទបា
ដើម្បីយកទៅលក់បានថាវិការចិញ្ចឹមនៅជីវិតបាទហើយឃើញថាសពរជនខ្មែរយើងរស់នៅសហរដ្ឋអាមេរិកបាទដែលមានលោកអ៊ំសាលីសុកបាទសាលីសុកនិងអ៊ំស្រីអ៊ំលៀងបាទនិងកូនរបស់លោកអ៊ំគឺប្អូនហេងទីបាទបាទដែលគាត់មានទឹកចិត្តអាណិតមកកាន់បងស្រីហើយគាត់បានផ្ញើជាថវិកាដើម្បីឲ្យខ្ញុំទិញជាទេយ្យវត្ថុបាទដែលមានអង្គរមានទឹកត្រីមានទឹកស៊ីហ៊ីវបាទមានប្រេងឆាមានវាទៅគ្រឿងអង្គភពបរិភពតែម្ដងបាទសុវ័យចិត្តទេបាទស្វាយបានជួយចុះបើមានថវិកាបន្ថែមពីលើហ្នឹងដែលសូមដល់ជួយជួយមកនេះបងអាចបរិយមុខរបរឲ្យទៅប្រពំតែមកទៀតហើយចង់ថារោគរបរអីផ្សេងចង់ថាលោកគ្រូចង់លក់ប្រហាត់នៅមុខទៀតប្រហាត់មុខទៀតចាឲ្យគ្រូកម្លាំងជាងមុនទៀតមិនយកបានបាទអត់ចង់បានដូចថាខ្ញុំលក់ចឹងទៅបានលុយខ្លះខ្លះឲ្យកូនទៅរៀនទៅអីចឹងហ្នឹងខ្ញុំគ្រូកម្លាំងបានអត់ចូលឡើងដើមឈើអីចឹងណាបាទចាហើយម្ចាស់ជំនួយបានជួយខ្ញុំចឹងមកខ្ញុំបានគ្រូកម្លាំងមិនចូលឡើងដើមឈើពួកអីខ្ញុំមានចាស់ដែរញញញញញដែរហើយមានជំនួយជាប់ខ្លួនទៀតហើយចឹងបើបានចាស់ជំនួយជួយខ្ញុំមកខ្ញុំហត់តអូបាទឥឡូវគាត់ជួយហើយចាបានខ្ញុំបានលក់ដូរនៅមុខផ្ទះអីចឹងទៅខ្ញុំមានគ្រូកម្លាំងមិនបានដើរភេចភោចភេចភោចចោលផ្ទះអីចឹងណាលោកគ្រូហើយណាកូននិយាយស្រីហងណាឥឡូវប្រទេសជាតិឥឡូវវាក្មេងវាជក់ឆ្នាំជក់អីមិនសូវប្រឲ្យកូនឯងដើរឆ្ងាយចឹងពីផ្ទះហីខ្លាចបាទអញ្ចឹងមិនអីទេឥឡូវនេះគឺថវិកាបានមកដល់ហើយបាទជួយឲ្យបងស្រីបានលក់ប្រហិតលុយឲ្យដូចក្តីដំណងហើយបងណាបាទហើយអញ្ចឹងខ្ញុំចង់ជម្រាបអាចជម្រាបឈ្មោះបានទេបងឈ្មោះអីម្ដងទៀតខ្ញុំនៅក្នុងអត្រាកោឋានខ្ញុំឈ្មោះរុំធៀមធៀមរុំធៀមរុំចាប៉ិនខាត់គេហៅខាងក្រៅឈ្មោះលឿនឈ្មោះស្រីនឿនស្រីនឿនហ្នឹងចាឈ្មោះស្រីនឿនឡើងដល់7ស្រីនឿនឡើងដល់7បាទហើយក្មួយស្រីទូចម្ដងទៀតឈ្មោះស្រីនិចបាទឃើញថាខ្ញុំក៏មើលឃើញក្មួយស្រីឆ្លាតបាទគាត់ឆ្លាតណាស់គាត់ជននេះត្រូវមកចេះជួយមួយបាទគាត់ឆ្លាតណាស់គាត់ចេះជួយបងពុំីគាត់ចេះជួយទៅលក់ដូរម្ដាយបាទលក់ប្រគួនលក់ផលិតអីតាមដែលអ្វីដែលគាត់នេះហើយបានថវិកាមកគាត់យកមកម្ដាយដោះស្រាយជីវភាពគាត់ចេះឆ្លើយបានយ៉ាងល្អគួរឆ្លើយមែនទែនហើយចេះជួយកិច្ចការងារម្ដាយអញ្ចឹងណាបាទឃើញថាល្អបាទអញ្ចឹងបងបងលោកអ៊ំដែលគាត់រស់នៅសហរដ្ឋអាមេរិកដែលគាត់ជាម្ចាស់ជំនួយនេះបាទមិនទៅផ្ទះជប់ដៃបងមិនទៅផ្ទះញឹកពេកមិនអីទេអ៊ំដែលម្ចាស់ជំនួយគាត់បានប្រាប់ខ្ញុំថាគាត់ផ្ញើថវិកាមកនេះគឺចំនួន100ដុល្លារហើយឲ្យខ្ញុំទិញជាទេយ្យវត្ថុទាំងអស់នេះអញ្ចឹងខ្ញុំបានទិញទេយ្យវត្ថុទាំងអស់នេះអស់50ដុល្លារហើយអញ្ចឹងនៅសល់ថវិកា50ដុល្លារទៀតដើម្បីជូនបងមកណាប៉ុន្តែក្នុង50ដុល្លារនេះគាត់ប្រាប់ថាឲ្យបងទៅទិញខោឲ្យក្មួយស្រីដើម្បីឲ្យគាត់ទៅរៀនមកណាមានខោមានអាវមានកន្លែងជើងមានសំពត់មានសំភៅមានអីអញ្ចឹងណាបងបងខ្ញុំមិនដែរមានថាអោថ្មីស្លៀកពាក់អីលោកគ្រូវិញមានតែចាប់ចាប់គេឲ្យខ្ញុំគ្នានេះខ្ញុំមានតែអោថាអោស្នាទេមិនមានលុយទិញថ្មីស្លៀកទេលោកគ្រូបាទអញ្ចឹងគាត់បានផ្ដាំខ្ញុំអញ្ចឹងអញ្ចឹងបងអាចធ្វើបានទេបាទអញ្ចឹងខ្ញុំមានថាតិកាសល់50ដុល្លារទៀតបាទដើម្បីឲ្យតបងបាទបងយកមកតែខ្ញុំយកទុកណាបាទ
អញ្ចឹងថាវិការសល់វិការទិញគ្រឿងបរិភពនេះបាទទិញគ្រឿងបរិភពបរិភពនេះគឺសល់200,000រៀលទៀតហ្នឹងណាហើយចាំទិញក្អៅទិញឲ្យក្មួយស្រីទៅហើយថាវិការបរិភពនេះគឺម្ដងទៀតគឺជាថាវិការដល់ថ្លាថ្លៃរបស់លោកអ៊ំសាលីសុកសាលីសុកហើយនឹងអ៊ំស្រីលៀងបាទអ៊ំលៀងហើយនឹងអូនហេងទីបាទតែគាត់ទៅរស់នៅរដ្ឋកាលីហ្វ័រញ៉ាទីក្រុងសាន់ជូសេសាន់ជូសេជាសាន់ជូសេខារ៉ុនអាមេរិកបាទហើយខ្ញុំអានទៅអត់ច្បាស់អីសូមអធិស្ឋានឲ្យខ្ញុំផងពីបាទតែថាខ្ញុំទៅស្គាល់ពីរដ្ឋអាមេរិកទេបាទអញ្ចឹងហើយគាត់បានឧបត្ថម្ភមកចំនួន100ដុល្លារបាទអញ្ចឹងគឺបងមានពាក្យបញ្ជាក់ដើម្បីថ្លែងអរគុណទៅកាន់ម្ចាស់ជំនួយហ៎បងបាទសាលីសុកប្រងហើយតែពីរបស់គាត់ឈ្មោះអ៊ំមៀងបាទហើយកូនរបស់គាត់គឺឈ្មោះហេងទីចាំនាំហៅប៉ាម៉ាក់មកបាទចាបងខ្ញុំអរគុណលោកប៉ាហើយនិងអ្នកម៉ាក់លោកប៉ាសុកហើយនិងអ្នកម៉ាក់ឈ្មោះលៀងលៀងហើយនិងបងក្រោយបងស្រីខ្ញុំមិនបានដឹងទេបងហេងទីហ្នឹងតែបងបានជួយខ្ញុំហើយនិងលោកឪពុកនិងអ្នកម្ដាយដែលបានជួយខ្ញុំជំនួយនេះមកខ្ញុំនឹងបានហូប2 3ខែ4 5ខែទៀតដើម្បីឲ្យកូនខ្ញុំរៀនបន្តអញ្ចឹងខ្ញុំអរគុណឲ្យអ្នកម្ដាយហើយនឹងលោកឪពុកឲ្យសុខសប្បាយកុំឲ្យមានជំងឺឈឺឆ្កាត់អីសូមឲ្យសុខសប្បាយរហូតកុំឲ្យបាក់វេទនាឃើញខ្ញុំបាក់វេទនាឥឡូវជួយខ្ញុំខ្ញុំអរគុណនឹងលោកឪពុកនិងអ្នកម្ដាយហើយនឹងបងដែលបានជួយខ្ញុំខ្ញុំអរគុណច្រើនណាស់ហើយនឹងខ្ញុំអរគុណលោកគ្រូនិងលោកគ្រូខាងនេះបានជួយខ្ញុំបានជួយឲ្យទៅនិយាយទៅថាឲ្យខ្ញុំឃើញទស្សនភាពខ្ញុំពិបាកវេទនាឥឡូវលោកគ្រូបានទៅឃើញចឹងហើយក៏បានជំនួយនឹងមកជួយខ្ញុំទៀតចឹងខ្ញុំគូច្រើនណាស់លោកគ្រូខ្ញុំអរគុណហើយនឹងអរគុណលោកបាននិងឪពុកនិងអ្នកម្ដាយនឹងអរគុណមែនទែនហើយនឹងបងដែលជួយខ្ញុំបានឲ្យខ្ញុំគូបានអង្គរហូបនឹងទឹកត្រីនឹងវិចេងនឹងស្គរហើយនឹងត្រីខនឹងទឹកអ៊ីវចង់ខ្ញុំជូនពរម្ដងទៀតឲ្យអ្នកទាំង3អ្នកគ្រូអត់បានប្រៃសុំអរមានថាអីនឹងថាបងប្អូននឹងអ្នកម្ដាយហើយនឹងផងដែលបានជួយខ្ញុំខ្ញុំអរគុណច្រើនខ្ញុំអត់មានអីសងគុណវិញទេមានតែម្រាមដៃ10ទេដែលបានខ្ញុំអរគុណច្រើនបាទចាំរងបងដោយសារគាត់មានបញ្ហាបេះដូងអញ្ចឹងកុំឲ្យមានបញ្ហាដោយសារយើងត្រូវសម្រួលអារម្មណ៍ណាបងបាទដោយសារគាត់លើសួរថាវីដេអូមុននោះគាត់ថាបាទពាក់ព័ន្ធនឹងប្រហែលជាគាត់ខ្សោយបេះដូងអញ្ចឹងណាបាទសុបាយក៏អត់បានភ័យក៏អត់បានអក៏អត់បានបាទអញ្ចឹងបងសម្រួលអារម្មណ៍បងហើយនេះដែលខ្ញុំចូលចិត្តបងរំហើយនឹងក្នុងការតស៊ូរបស់គាត់ព្រមទាំងសម្ដីទៅដោយសេចក្តីគោរពនៅអវ័យដែលពួកយើងខ្ញុំទាំងអស់គ្នារស់នៅឯនាយសមុទ្រខំប្រឹងណាស់ទៀនតម្រាំទៅចេញលុយមកនេះហើយគាត់សម្ដែងនៅការអរគុណដឹងនៅឧបការគុណទាំងអស់នេះគឺខ្ញុំសប្បាយចិត្តហើយបងប្អូនទាំងអស់គ្នាក៏សូមទស្សនានៅខ្សែវីដេអូដើមនេះដូចតទៅគួរឲ្យសប្បាយចិត្តមែនទែនឬសម្លេងទាំងអស់នេះបាទបាទអញ្ចឹងអង្គមីងគុកម៉ែបងប្អូនទាំងអស់គ្នាបាទឃើញថាខ្ញុំប្រសូមគោរពអរគុណដល់ទឹកចិត្តដល់ផ្លាថ្លៃរបស់លោកអ៊ំបាទស
ាលីសុកនិងអ៊ំស្រីអ៊ំលៀងបាទនិងកូនហេងទីបាទដែលគាត់មានទឹកចិត្តសប្បុរសជួយសង្គ្រោះទៅដល់បងស្រីលឿនបាទបងស្រីភិរមបាទដែលគាត់មានជីវភាពក្រីក្រនេះខ្ញុំសូមគោរពនៅទឹកចិត្តបាទសូមគោរពនៅទឹកចិត្តដល់ល្អនេះខ្លាំងមែនទែនបាទចំពោះទឹកចិត្តមួយនេះជួយគាត់នៅពេលដែលគាត់កំពុងតែខ្វះខាតបាទដើមទុនក៏ដូចជាខ្វះខាតក្នុងការហូបចុកហើយណាមួយគាត់មានការឡើងដើមឈើឡើងឲ្យខ្ពស់ខ្ពស់អញ្ចឹងណាហើយអញ្ចឹងហើយឥឡូវនេះគាត់មានដើមទុនហើយប្រហែលជាគាត់អាចនឹងឡើងហើយពីព្រោះគាត់មាននៅជំងឺបេះដូងមួយផ្សេងផ្សេងផងហើយគាត់បានដើមទុនគាត់ប្រហែលជាគាត់លក់ប្រហែលជាជៀននៅមុខផ្ទះអញ្ចឹងណាបាទបាទជាការងារស្រាលស្រាលមកវិញបាទហើយខ្ញុំសូមផ្ដាំមួយទៀតគឺយ៉ាងណាកុំភ្លេចអូនស្រីក្មួយស្រីឲ្យគាត់ទៅរៀនណាបងតែមានសម្លៀកបំពាក់ឲ្យគាត់ឲ្យគាត់ទៅរៀនបាទនេះជាបំដំរបស់លោកអ៊ំស្រីលោកអ៊ំបងបាទបាទសូមមកបួងសួងទៅដល់លោកពុទ្ធស័ក្តិសិទ្ធិបាទនឹងទេវតាឆ្នាំថ្មី2023នេះសូមប្រទានពរប្រទានជ័យសិរីសួស្តីសុខភាពអង្គុលបាទនឹងអាយុយឺនយូរសុខភាពល្អបាទនឹងរកទទួលទានមានបានទៅកាន់ក្រុមគ្រួសារលោកអ៊ំសាលីសុកនឹងអ៊ំស្រីអ៊ំលៀងបាទនឹងបងហៃទីផងបាទហើយជាពិសេសសូមឲ្យគ្រួសារអ៊ំជួបប្រទះតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខភាពបីគ្រីគ្លៀនដល់បាទបាទខ្ញុំបាទតាថ្ងៃនេះគឺមកធ្វើដំណើរមកជាមួយពុវុតបាទថ្ងៃនេះដែរគឺខ្ញុំក៏មានថាបកាសពរជនរបស់ខ្ញុំដែលត្រូវប្រគល់ទៅដល់បងស្រីដែរប៉ុន្តែដោយសារពុវុតគាត់អត់ចង់ធ្វើវីដេអូវិញហើយអញ្ចឹងពុកម៉ែបងប្អូនចាំទៅទស្សនានៅវីដេអូមួយទៀតគឺនៅក្នុង channel របស់ខ្ញុំគឺបន្តពីបងវុតបាទហើយក៏ខ្ញុំនឹងប្រគល់ថាបកាហើយខ្ញុំនឹងហៅឈ្មោះសពរជនដែលគាត់បានឧបត្ថម្ភទៅដល់បងស្រីបាទបាទមានចំនួន2គ្រួសារទៀតអញ្ចឹងខ្ញុំបាទបតៈក៏សូមបងសួងជូនពរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមេងបាទយាយតាទាំងអស់បាទទាំងក្នុងទាំងក្រៅប្រទេសបាទជាពិសេសគឺលោកអ៊ំបងចាស់ជំនួយដែលគាត់ឧបត្ថម្ភទៅដល់បងស្រីបាទឃើញថាអាណិតអសូរទៅដល់ក្រុមគ្រួសាររបស់គាត់ហើយគាត់មានភាពតស៊ូបាទឡើងចុង7បាទបេះតគូនបេះអៅឈូបេះអីលុងពុកគាត់ឃើញថាគាត់អាណិតអសូរអញ្ចឹងហើយឃើញថាគាត់ជាស្ត្រីមេម៉ាយទៀតហើយគាត់គេហៅថាតស៊ូដើម្បីឲ្យកូនរៀនកូនស្រីរបស់គាត់នេះឃើញថាប្រកែមែនទែនបាទអញ្ចឹងហើយគាត់ខ្ញុំសូមជូនពរអ៊ំពូមីងបងប្អូនដែលមានទឹកចិត្តសប្បុរសនេះជូនពរពួកគាត់ឲ្យមានជួបរកស៊ីទទួលទានមានបានតិចប្រជុំដោយទឹកអស់ពងចៃទៅទីចិត្តទីឆ្ងាយជួបតែមនុស្សល្អល្អជួបតែលៀបជួបតែចៃជួបតែសេរីសុខស្ដីសុភមង្គលគ្រប់ក្រុមគ្រួសារបាទជាពិសេសនោះគឺជួបតែមនុស្សល្អល្អញាតិមិត្តរាប់អានច្រើនបាទស្រឡាញ់រាប់អានគាត់បាទហើយខ្ញុំបាទបតៈក៏សូមជូនពរអ៊ំពូមីងបងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនា channel យើងខ្ញុំទាំងអស់គ្នានេះបាទមានតែសេចក្តីសុខក្តីសុបាយគ្រប់ក្រុមគ្រួសារផងដែរបាទបាទអញ្ចឹងបងស្រីសុបាយចិត្តទេបងសុបាយចិត្តតែយើងគួរគូកាននេះបាទអញ្ចឹងគប់ភ័យជប់ព្រួយទៅបាទមានថាវិការយើងបបរបរថ្មីហើយបានរបរថ្មីហើយយើងមានដើមទុនហើយណាបងបាទអញ្ចឹងឲ្យយើងជូនពរបងមានជោគជ័យក្នុងជីវិតបាទនឹងរកនៅគូអនាគតថ្មីថ្មីឲ្យបានឆាប់បានគេល្អបាទ
អញ្ចឹងនាទីបញ្ចប់នេះខ្ញុំក៏សូមគោរពអរគុណដល់តាអ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនានេះផងបាទសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមជួបតែជោគជួបតែជ័យជួបតែលាភនិងជាពិសេសគឺឲ្យមានសុខភាពល្អទាំងអស់គ្នាបាទអញ្ចឹងនាទីបញ្ចប់នេះខ្ញុំបាទអពុវត្តបាទខ្ញុំបាទបុតាសូមអរគុណនិងសូមគោរពលាបាទបាទបន្ទាប់ពីបានទស្សនានៅខ្សែវីដេអូទាំងអស់នេះទាំងស្រុងដែលសិភាពនឹងប្រវត្តបានចុះទៅស្អាងភូមិពៀនសិលាបងប្អូនយល់យ៉ាងណាដែរបាទហើយក៏រាល់កំហុសឆ្គងក៏សូមអធ្យាស្រ័យបាទហើយមួយទៀតធ្វើកិច្ចការនេះខ្ញុំតែងតែជំរាបនឹងមានប៉ះពាល់ទៅដល់អារម្មណ៍អ្នកដែលមិនពេញចិត្តចំពោះការធ្វើនេះជាមិនខានបាទហើយបើមានប៉ះពាលពលទៅត្រូវនឹងអារម្មណ៍នាំឲ្យអន់សុពន្ធចិត្តនឹងមានការកាតុកតោមនិញសៅមងនឹងចំពោះក្នុងការដែលពួកយើងធ្វើក៏សូមអភ័យទោសបាទក៏សូមអធ្យាស្រ័យនេះគ្រាន់តែយើងធ្វើនៅមនុស្សធម៌នឹងជួយទៅដល់ក្នុងការដែលគាត់កំពុងតែលំបាកហើយអ្នកដែលខិតខំប្រឹងប្រែងក្នុងជីវិតឲ្យបានរស់នៅយ៉ាងប្រសើរឡើងបាទហើយអញ្ចឹងក៏ខ្ញុំបាទម៉ៃកមុកមានប្រមាណប៉ុណ្ណេះបាទបងប្អូនជួយគាំទ្រក៏សូមជួយចុច Subscribe នេះមួយម្នាក់មួយព្រមទាំងចុចសញ្ញាកណ្ដឹងផងបាទដើម្បីទទួលបានខ្សែវីដេអូថ្មីថ្មីពី Channel របស់ខ្ញុំបាទ USKK Share Channel ឬក៏ពវត្តនឹងពតៈអញ្ចឹងក៏សុខសប្បាយទាំងអស់គ្នាបាទសូមជម្រាបលា